អ្វីដែលប្រទុះសរាយដល់យើងដល់ក្រៃលែងគឺមិនមែនអ្វីដែលប្រែប្រួលឬអ្វីអ្វីដែលមាននៅជុំវិញជីវិតយើងនេះឡើយតែគឺជាគំនិតខ្លួនឯងដែលមិនព្រមទទួលថាគ្រប់យ៉ាងរមែងប្រែប្រួលនិងថាអ្វីអ្វីជារបស់ក្នុងលោករមែងមានច្បាប់ត្រឹមត្រូវនៅនាលោកនេះដូច្នោះឯងសេចក្តីសុខរបស់យើងសោះហេតុដូចម្តេចបានជាត្រូវទៅជំពាក់ជំពិនតេតិននឹងអ្នកដតីរងចាំសេចក្តីសុខអំពីអ្នកនេះអ្នកនោះទៅវិញមកអំពីយើងមិនដឹងថាសេចក្តីសុខនៅនឹងចិត្តខ្លួនឯងក៏ស្ទុះទៅស្វែងរករបស់ឲ្យជាទីពេញចិត្តហើយត្រូវជំពាក់នឹងរឿងស្រាយខ្លួនឯងមិនរួចមកអំពីមនុស្សយើងមានរោគផ្លូវចិត្តម្យ៉ាងគឺចេះតែចង់បានរបស់ដែលអត់ទើបមិនបានរស់នៅជាសុខជាមួយនឹងរបស់ដែលខ្លួនមានរោគនេះវាធ្វើឲ្យអ្នកជំងឺចេះតែមើលឃើញថាខ្លួនឯងជាអ្នកក្រលំបាកត្រូវព្យាបាលដោយថ្នាំសណ្ដោសនឹងការពិចារណារោគខ្លួនឯងក្នុងបរមត្ថធម៌សេចក្តីស្លាប់ជាធម្មជាតិប្រចាំជីវិតដែលយើងមិនអាចប្រឆាំងរារាំងបានឡើយប៉ុន្តែយើងអាចជ្រើសរើសបានថានឹងស្លាប់យ៉ាងមានគុណតម្លៃឬត្រូវស្លាប់ទាំងរស់ស្អុយទាំងស្រស់